នៅក្នុងមេរៀននេះលោកអ្នកនឹងបានសិក្សាអំពីរបៀបនៃការប្រើប្រាស់ Microsoft Outlook 2007ក្នុងការរៀបចំការណាត់ជួបក៏ដូចជាកិច្ចប្រជុំផ្សេងៗជាដំបូងសូមលោកអ្នកចូលទៅកាន់ Microsoft Outlook 2007នៅពេលដែលលោកអ្នកបានចូលមកដល់ Microsoft Outlook 2007 Microsoft Outlook 2007នឹងបង្ហាញជាស្វ័យប្រវត្តិដល់លោកអ្នកចូលទៅក្នុងប្រអប់ Inbox ដែលជាផ្នែកមួយនៃ email ពោលគឺ inbox របស់ email របស់លោកអ្នកប៉ុន្តែថ្ងៃនេះយើងនឹងសិក្សាអំពីការប្រើប្រាស់ calendar ដែលជាផ្នែកមួយនៅបន្ទាប់ពី email នេះដូច្នេះសូមលោកអ្នកចុចទៅលើពាក្យ calendar ដែលមាននៅត្រង់នេះនៅពេលដែលចុចទៅលើពាក្យ calendar ហើយ Microsoft Outlook នឹងបង្ហាញនៅ calendar ដល់លោកអ្នក calendar នេះគឺមានបង្ហាញជាថ្ងៃជាសប្តាហ៍ឬជាប្រចាំខែនៅពេលដែលលោកអ្នកចុចទៅលើពាក្យ month ដែលនៅត្រង់នេះពោលគឺប្រចាំខែ Microsoft Outlook នឹងបង្ហាញថ្ងៃទាំងអស់នៅក្នុងខែដល់លោកអ្នកឥឡូវនេះដើម្បីរៀបចំនៅការណាត់ជួបលោកអ្នកអាចអនុវត្តវិធីដូចខាងក្រោមទី1លោកអ្នកជ្រើសរើសនៅថ្ងៃណាមួយដែលលោកអ្នកចង់ណាត់ជួបជាមួយមិត្តរួមការងារឬក៏អតិថិជនរបស់លោកអ្នកឧទាហរណ៍ថាលោកអ្នកជ្រើសរើសថ្ងៃទី14ជាថ្ងៃណាត់ជួបរបស់លោកអ្នកគឺថ្ងៃច័ន្ទទី14ខែ3លោកអ្នកណាត់ជួបនឹងអតិថិជនរបស់លោកអ្នកអំពីបញ្ហាគម្រោងទី1របស់លោកអ្នកពោលគឺ project 1ដូច្នេះសូមលោកអ្នកចុចទៅថ្ងៃទី14ហើយ right click ជ្រើសរើសយកពាក្យ new appointment ដែលនៅខាងលើគេនេះបន្ទាប់ពីចុចពាក្យ new appointment ហើយសូមលោកអ្នកវាយបញ្ចូលនៅក្នុងប្រអប់ subject នេះនៅប្រធានបទដែលលោកអ្នកពិភាក្សានៅក្នុងករណីឧទាហរណ៍យើងខាងលើគឺតកតងទៅនឹង project 1ដូច្នេះសូមវាយពាក្យ project 1ឬពាក្យណាមួយដែលលោកអ្នកយល់ឃើញថាពាក់ព័ន្ធនឹងការងាររបស់លោកអ្នកបន្ទាប់ពីវាប្រធានបទចូលហើយលោកអ្នកកំណត់ពីទីកន្លែងនៃការណាត់ជួបឧទាហរណ៍ថាទីកន្លែងគឺនៅក្នុង office របស់លោកអ្នកអញ្ចឹង office ដោយសារតែលោកអ្នកបានជ្រើសរើសនៅថ្ងៃទី14ខែ3ដូច្នេះនៅក្នុងករណីនេះគឺ Microsoft Outlook បានជ្រើសរើសដោយស្វ័យប្រវត្តិឲ្យលោកអ្នកហើយគឺថ្ងៃ14ខែ3គឺជាថ្ងៃដែលចាប់ដើមហើយថ្ងៃបញ្ចប់ក៏ជាថ្ងៃ14ខែ3ដូចគ្នាប៉ុន្តែខុសគ្នាត្រង់វាលោតដោយស្វ័យប្រវត្តិពីម៉ោង8ដល់ម៉ោង8:30នាទីបើលោកអ្នកមានការណាត់ជួបនៅពេលល្ងាចឧទាហរណ៍ថាម៉ោង2ដូច្នេះសូមលោកអ្នកចុចនៅលើសញ្ញាព្រួយនេះហើយជ្រើសរើសយកម៉ោង2ល្ងាច 2 PM ហើយលោកអ្នកកំណត់រយៈពេលដែលត្រូវបញ្ចប់នៃការណាត់ជួបឧទាហរណ៍ថារយៈពេល1ម៉ោងដូច្នេះវានឹងចប់នៅម៉ោង3សូមជ្រើសរើសម៉ោង3 PM បន្ទាប់ពីជ្រើសរើសរួចហើយលោកអ្នកអាចវាយបញ្ចូលនៅព័ត៌មានផ្សេងៗដែលលោកអ្នកចង់កត់សម្គាល់ទាក់ទងទៅនឹងការណាត់ជួបមួយនេះអាចជាព័ត៌មានទី1ទី2ទី3ដែលលោកអ្នកចង់កត់សម្គាល់សម្រាប់ការងារលោកអ្នកផ្ទាល់បន្តមកទៀតសូមជ្រើសរើស save and close សូមចុចត្រង់នេះនៅពេលចុច save and close ហើយ Microsoft Outlook នឹង save នៅព័ត៌មានរបស់មិញចូលនៅក្នុងថ្ងៃទី14ដូច្នេះលោកអ្នកនឹងឃើញថាថ្ងៃទី14នេះលោកអ្នកនឹងមានកិច្ចប្រជុំមួយជាមួយអតិថិជនរបស់លោកអ្នកឬក៏ការណាត់ជួបមួយរវាងលោកអ្នកនិងអតិថិជននៅម៉ោង2រសៀលនៅក្នុងប្រអប់ថ្ងៃទី17នេះដោយសារតែខ្ញុំបានបង្កើតពីលើកមុនគឺជាការប្រជុំមួយទៀតដែលនឹងមាននៅម៉ោង8ព្រឹកថ្ងៃទី17តកតងទៅនឹង project ដែរនៅពេលដែលលោកអ្នកមានការងារឬកិច្ចប្រជុំផ្សេងទៀតលោកអ្នកអាចធ្វើវិធីដូចគ្នាខាងដើមដើម្បីរៀបចំកិច្ចប្រជុំឧទាហរណ៍បើមានកិច្ចប្រជុំនៅថ្ងៃ30លោកអ្នកធ្វើដូចគ្នាគឺចុចទៅលើពាក្យ30 right click ជ្រើសរើសយក appointment ហើយអនុវត្តដោយវិធីខាងដើមដែរដូច្នេះខ្ញុំបាទសូមបញ្ចប់របៀបនៃការរៀបចំ appointment ពោលគឺរៀបចំការណាត់ជួបត្រឹមប៉ុណ្នេះ
ហើយជាបន្តទៅទៀតនេះខ្ញុំនឹងបង្ហាញអំពីរបៀបនៃការរៀបចំកិច្ចប្រជុំម្ដងនៅក្នុងរបៀបនៃការរៀបចំកិច្ចប្រជុំគឺវាមិនមានលក្ខណៈខុសគ្នាពីរបៀបនៃការរៀបចំការណាត់ជួបប៉ុន្មានទេគឺខុសគ្នាត្រង់តែកិច្ចប្រជុំគឺលោកអ្នកផ្ញើនៅការអញ្ជើញទៅកាន់មិត្តរួមការងាររបស់លោកអ្នកឬក៏អតិថិជនរបស់លោកអ្នកឥឡូវនេះសូមពិនិត្យមើលឧទាហរណ៍ទាំងអស់គ្នាឧទាហរណ៍ថានៅក្នុងករណីនេះលោកអ្នកចង់រៀបចំកិច្ចប្រជុំមួយនៅថ្ងៃសុក្រទី25ដូច្នេះសូមចុចទៅលើថ្ងៃសុក្រទី25ហើយ right click ជ្រើសរើសយកពាក្យ new meeting request បន្ទាប់ពីអ្នកចុចលើ new meeting request ហើយនៅក្នុងប្រអប់នេះនឹងមានពាក្យ to នៅក្នុង to នេះលោកអ្នកអាចវាយនៅ email address អ្នកដែលលោកអ្នកចង់អញ្ជើញមកចូលរួមកិច្ចប្រជុំឧទាហរណ៍ថាក្នុងករណីនេះខ្ញុំចង់អញ្ជើញ Kem Sastra មកចូលរួមអង្គប្រជុំអញ្ចឹងខ្ញុំវាយ email address របស់ kemsastra@gmail.com ហើយក្រោយពីនោះខ្ញុំចង់អញ្ជើញម្នាក់ទៀតមកចូលរួមដែរខ្ញុំចុចនៅលើ semicolon ដើម្បីដក clear ហាមួយដើម្បីបញ្ចូល email មួយទៀតប្រសិនបើលោកអ្នកមិនបានចុច semicolon ទេ Outlook នឹងមិនអាចដំណើរការបានដោយគ្មានបញ្ហាទេវានឹងចេញ error មកបើសិនបើអ្នកមិនបានប្រើ semicolon ដើម្បី separate ឬក៏ដក clear ពី email មួយទៅ email មួយទៀតឧទាហរណ៍ខ្ញុំនឹងវា email មួយទៀតមកបន្ទាប់ពីវា email address អ្នកដែលលោកអ្នកចង់អញ្ជើញមកចូលរួមរួចហើយលោកអ្នកអាចកំណត់ពីប្រធានបទនៃកិច្ចប្រជុំឧទាហរណ៍ថាប្រធានបទកិច្ចប្រជុំ V project 2អញ្ចឹង project 2បន្ទាប់ពី V ហើយនៅប្រអប់ប្រធានបទលោកអ្នកអាចបន្តវានៅក្នុងប្រអប់ location គឺសំដៅទៅលើទីតាំងដែលលោកអ្នកធ្វើការប្រជុំឧទាហរណ៍ថានៅភ្នំពេញ office បន្ទាប់ពីកំណត់ទីកន្លែងប្រជុំហើយលោកអ្នកនឹងឃើញនៅក្នុងកន្លែងនេះគឺជា start time គឺជាពេលវេលាដែលចាប់ផ្ដើមដោយលោកអ្នកជ្រើសរើសថ្ងៃ25ខែ3វាចេញនៅស្វ័យប្រវត្តិនៅថ្ងៃ25ខែ3ហើយលោកអ្នកអាចកំណត់ថាវាចាប់ផ្ដើមនៅម៉ោងប៉ុន្មានឧទាហរណ៍ថាកិច្ចប្រជុំនេះនឹងចាប់ផ្ដើមនៅម៉ោង9ព្រឹក 9 AM ហើយបញ្ចប់នៅថ្ងៃដដែលនៅម៉ោង11ពោលគឺរយៈពេល2ម៉ោងអញ្ចឹងលោកអ្នកអាចជ្រើសរើសបែបនេះហើយដោយករណីខាងដើមដែរលោកអ្នកអាចវាយនៅចំណុចដែលពាក់ព័ន្ធផ្សេងៗដែលជាការកត់សម្គាល់ឬក៏ជារបៀបបរិយារបស់លោកអ្នកដែលចង់ដាក់បញ្ចូលបន្ទាប់ពីវាចូលហើយលោកអ្នកអាចកត់សម្គាល់នៅត្រង់នេះគឺមានពាក្យថា all day event នៅក្នុងពាក្យ all day event នេះមានន័យថាប្រសិនបើលោកអ្នកចុចជ្រើសរើស all day event គឺ Microsoft Outlook នឹងកំណត់ថាកិច្ចប្រជុំនេះគឺមានរយៈពេលមួយថ្ងៃពេញតែម្ដងដោយមិនបានកំណត់រយៈពេល2ម៉ោងដូចមុនទេដូច្នេះអ្នកអាចដក tick នេះចេញវិញដើម្បីឲ្យ Microsoft Outlook កំណត់ម៉ោងពេលដែលលោកអ្នកចង់បានប៉ុន្តែបើសិនជាលោកអ្នកចង់បានមួយថ្ងៃពេញតែម្ដងអាចចុចទៅពាក្យ all day event បានបន្ទាប់ពីជ្រើសរើសនៅព័ត៌មានផ្សេងៗដែលលោកអ្នកចង់កំណត់ហើយលោកអ្នកអាចចុច send ដើម្បីផ្ញើនៅ meeting request នេះពោលគឺអញ្ជើញអ្នកដែលលោកអ្នកបានកំណត់នៅក្នុង email ខាងលើនេះមកចូលរួមក្នុងកិច្ចប្រជុំនេះដូច្នេះលោកអ្នកអាចចុច send នៅពេលដែលចុច send ហើយលោកអ្នកនឹងឃើញដូចគ្នាករណីខាងលើដែរគឺ Microsoft Outlook នឹងបង្ហាញនៅថ្ងៃទី25វេលាម៉ោង9នឹងមានកិច្ចប្រជុំមួយហើយកិច្ចប្រជុំនេះគឺរយៈពេលពីម៉ោង9ដល់ម៉ោង11លោកអ្នកអាចមើលព័ត៌មានលម្អិតបានដោយចុចទៅលើ double click ទៅលើវាលោកអ្នកនឹងឃើញព័ត៌មានលម្អិតដែលលោកអ្នកបានបញ្ចូលឲ្យមកនេះលោកអ្នកអាចបិទវិញបានបន្ទាប់មកទៀតនេះខ្ញុំបាទនឹងលើកយកនៅវិធីមួយទៀត
แต่ตรงแต่หนึ่งการเรียบจำ appointment โปลคือการเรียบจำการนัดจูดหนึ่งการเรียบจำ meeting โปลคือเรียบจำกิจประชุมได้มีแหละคณะบรรทอบคณีจีประจำอุทธรธาเอาแต่รอทั้งไงจันที่ผมเปิลในคายในมวยลูกเนี่ยหนึ่งมีการประชุมมวยโดยเฉพาะลูกเนี่ยไรคลิกในทั้งไงผมเปิลให้จะเริ่มยกเปีย new recurring meeting ในเป้เราจะเริ่มเปีย new recurring meeting ลูกเนี่ยอาจจะเริ่มในเป้เวลีได้นัดจูบสำหรับกิจประชุมอุทธรทางไงผมเปิลนั้นคือรอมองประมาณกันละหรือมองสิ่งที่ตามแต่ลูกเนี่ยធ្វើការជាក់ស្ដែងបន្ទាប់មកដោយសារកិច្ចប្រជុំគឺរៀងរាល់ខែអញ្ចឹងសូមចុច monthly តែប្រសិនបើវាជារៀងរាល់សប្តាហ៍លោកអ្នកអាចចុចនៅ weekly បានឬប្រសិនបើវាជារៀងរាល់ថ្ងៃលោកអ្នកអាចចុច daily វានឹងចេញ every day weekly វានឹងចេញឲ្យលោកអ្នកកំណត់ថាតើប្រចាំសប្តាហ៍ហ្នឹងលោកអ្នកចង់ប្រជុំថ្ងៃណាប្រសិនបើលោកអ្នកប្រជុំរៀងរាល់ថ្ងៃច័ន្ទប្រចាំសប្តាហ៍នីមួយលោកអ្នកអាចចុចទៅលើពាក្យ weekly ហើយចុចថ្ងៃច័ន្ទបើប្រជុំថ្ងៃផ្សេងលោកអ្នកអាចចុចថ្ងៃផ្សេងទៀតប៉ុន្តែក្នុងករណីឧទាហរណ៍យើងគឺខ្ញុំចង់ប្រជុំជាលក្ខណៈប្រចាំខែរាល់ថ្ងៃ7ដូច្នេះខ្ញុំជ្រើសរើសយកប្រចាំខែ day គឺថ្ងៃ7ហើយ every 1 month បើលោកអ្នកចង់ប្រជុំរាល់2ខែម្ដងលោកអ្នកអាចវាយនៅលេខ2នៅត្រង់នេះដើម្បីកំណត់រាល់2ខែម្ដងប៉ុន្តែករណីនេះយើងកំណត់យករាល់ខែម្ដងបន្ទាប់ពីកំណត់រួចហើយលោកអ្នកចុចទៅលើពាក្យ OK ដើម្បីអនុវត្តនៅកិច្ចប្រជុំនេះអនុវត្តដោយឧទាហរណ៍ខាងលើដែរតើតើនឹងការរៀបចំកិច្ចប្រជុំគឺលោកអ្នកវាយបញ្ចូលនៅ email address អ្នកដែលលោកអ្នកចង់អញ្ជើញចូលរួមប្រជុំជាប្រចាំរៀងរាល់ខែនៅថ្ងៃ7នេះហើយប្រធានបទដែលលោកអ្នកចង់ប្រជុំទីតាំងដែលលោកអ្នកចង់ប្រជុំគឺវាចូលក្នុងត្រង់នេះបន្ទាប់មកលោកអ្នកកំណត់ពីរបៀបវិរៈឬការកត់សម្គាល់ផ្សេងៗនៅក្នុងត្រង់នេះដើម្បីឲ្យអ្នកដែលបានអាននៅការអញ្ជើញចូលរួមអង្គប្រជុំនេះបានដឹងថាតើនឹងជជែកពិភាក្សាពីរបៀបវិរៈណាមួយបន្ទាប់ពីវាហើយសូមចុចពាក្យ send ដោយឧទាហរណ៍ខាងដើមតទៅនឹងការរៀបចំនៃកិច្ចប្រជុំដែរសម្រាប់ថ្ងៃនេះលោកអ្នកបានសិក្សាអំពីរបៀបនៃការកំណត់ការណាត់ជួបក៏ដូចជាការកំណត់កិច្ចប្រជុំផ្សេងៗរបស់លោកអ្នកនៅក្នុងការងារតាមរយៈការប្រើប្រាស់ Microsoft Outlook 2007ខ្ញុំសង្ឃឹមថាមេរៀននេះនឹងជួយលោកអ្នកឲ្យស្វែងយល់ពីសារៈសំខាន់នៃការប្រើប្រាស់ Outlook ក្នុងការជួយការងារលោកអ្នកឲ្យមានភាពងាយស្រួលការធ្វើបែបនេះលោកអ្នកអាចមានភាពងាយស្រួលក្នុងការដឹងភ្លាមថានៅថ្ងៃណាខ្លះនៅក្នុងខែនេះលោកអ្នកមានកិច្ចប្រជុំឧទាហរណ៍ជាក់ស្ដែងគឺនៅក្នុងករណីនេះថ្ងៃទី14នៅម៉ោង2អ្នកមានកិច្ចប្រជុំមួយថ្ងៃទី17ម៉ោង8លោកអ្នកមានកិច្ចប្រជុំមួយទៀតហើយនៅថ្ងៃទី25ម៉ោង9លោកអ្នកមានកិច្ចប្រជុំមួយទៀតការរៀបចំការងារដោយប្រើ calendar នេះគឺជួយលោកអ្នកបានច្រើនក្នុងការដឹងមុនថាលោកអ្នកនឹងធ្វើអ្វីខ្លះនៅក្នុងខែទាំងមូលសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា